ម្រាប់បញ្ហាជំងឺដុះកទុយថ្លែងក្នុងភ្នែកសម្រាប់ក្បួនវេជ្ជសាស្ត្របុរាណក្បួនតម្រាឱសថបុរាណខ្មែរយើងក្នុងរបៀបទី1គឺយើងប្រើរុក្ខជាតិជាឱសថគឺយកផ្កាម្លិះយកស្លឹកម្លូផ្កានួនស្រីស្រាសយកមកបុកលាយគ្នាហើយបតក់ចំកន្លែងដកកទុយថ្លៃនឹងយកមកធ្វើថ្នាំបតក់ភ្នែកនេះជារបៀបទី1នេះទៅតាំងជាប្រផលអាហារបំប៉នដែលចាំបាច់បំផុតនៅក្នុងក្រុមហ៊ុនរបស់បងប្អូនត្រូវតែប្រើដែលខាងនឹងបានស្រាសមស្ពីរ៉ូណានេះបងប្អូនស្គាល់ហើយភាគច្រើនគឺស្គាល់ហើយក៏ធ្លាប់បានប្រើប្រាស់នៅខាងក្រុមហ៊ុនគឺយើងមានចំនួន300គ្រាប់500គ្រាប់និង2500គ្រាប់សម្រាប់សុខភាពទូទៅគឺប្រើល្អមែនទែនជួយការពារទប់ស្កាត់នឹងជំងឺទូទៅក៏ជួយបានមានផ្ទៃពោះក៏ប្រើបានកូនក្មេងប្រើបានគឺវាជួយទៅលើជំងឺទូទៅសម្រាប់អ្នកមិនឈឺគឺប្រើដើម្បីការពារ300គ្រាប់តម្លៃ15ដុល្លារ500គ្រាប់តម្លៃ45ដុល្លារ2500គ្រាប់190ដុល្លារចំពោះប្រូម៉ូសិនទិញមួយថែមមួយបងប្អូនទិញច្រើនថែមកាន់តែច្រើនតោះមកក៏មានម៉ាស្រូមអានេះទៅលើបញ្ហាផ្សះតបៅគ្រប់ប្រភេទជំងឺដែលកាន់សាពិបាកមើលរ៉ៃប្រែនផ្សេងទូទៅកូរីសេបនេះក៏ជាផលិតផលដែលចាំបាច់ហើយនឹងបកែនៅក្នុងក្រុមហ៊ុនចុះគឺប្រើអស់គ្នាប្រហែលមុខនេះគឺជំងឺអីក៏គឺយើងអាចព្យាបាលបានម៉ាស្រូមនេះមកប៉ុង45ដុល្លារទិញមួយថែមមួយទិញ3ថែម4កំប៉ុងរ៉ៃប្រែនេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុងកូរីសេបនេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុងស្រាសុទ្ធបារាំងមីងហេនេះខ្នាត5លីត្រគឺយើងមានគ្រប់ប្រភេទទាំងអស់មានទាំងប្រភេទធម្មតាប្រភេទពិសេសនឹងសម្រាប់កលៀនបងប្អូនគាត់អាចប្រើគ្រប់ទំហំហើយគ្រប់ប្រភេទនៃជំងឺទាំងអស់ចុះប្រចាំរងទៀតស្រាសុទ្ធបរានមិញហេនេះគឺមានសមត្ថភាពពិសេសក្នុងការព្យាបាលទៅលើជំងឺទូទៅមិនឈឺប្រើការពីបានហើយមានបញ្ហាទំនោរផ្អែលើឈាមក្រពះប្រវៀនជំងឺទូទៅទាំងអស់ឈឺសន្លាក់ទសៃជាពិសេសតបៀតទសៃឈាមស្លាប់មកឈាមខ្លួនវា5លីត្រនេះប្រភេទធម្មតាម្ដង350ដុល្លារទិញម្ដងថែម2ដងហាមអាខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា3កំប៉ុងទិញអាប្រភេទធម្មតា5លីត្រ2ដបថែមជូន5ដបពេលបាន7ដបហាមខ្នាត750មីលីលីត្រ6ដបនិងស្ពីរ៉ូណា500គ្រាប់5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រ8ដបនិងស្ពីរ៉ូណា500គ្រាប់8កំប៉ុងសម្រាប់ប្រភេទពិសេសត្រូវបញ្ហាកលៀនខ្សោយកលៀនខ្សោយផ្លូវភេទមកដល់550ដុល្លារទិញម្ដងថែមជូន2ដបថែមខ្នាត750មីលីលីត្រ4ដបនិងស្ពីរ៉ូណា500គ្រាប់3កំប៉ុងទិញ2ដបថែមជូន5ដបថែមខ្នាត750មីលីលីត្រ6ដបនិងថែមជូន Spirona 500គ្រាប់5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រចំនួន8ដបនិង Spirona 500គ្រាប់8កំប៉ុងស្រាអសុទ្ធបុរាណមេងហេងប្រភេទពិសេសនេះគឺមានវត្ថុធាតុដើមសំជាច្រើនរយមុខមានខ្មែរបូកនឹងចិនអញ្ចឹងបងប្អូនសង្កត់ណាស្រាអសុទ្ធបុរាណមេងហេងប្រភេទពិសេសនេះគឺក្របពណ៌ក្រហមចុះសម្រាប់បងប្អូននៃគាត់មានបញ្ហាទូទៅទាំងអស់មិនឈឺក៏អាចប្រើបានណាប្រើការពារសុខភាពល្អអាយុវែងសាច់ចាំងជាថ្នាំអាយុវឌ្ឍនៈជាអសត់បរាណផលិតឡើងសម្រាប់អាយុវែងអ្នកមានបញ្ហាលើឈាមទឹកនោមផ្អែមបញ្ហាទូទៅទាំងអស់រោគស្ត្រីដុំសាច់ដុំគីជាពិសេសលើឈាមតបៀតសាឈាមខ្លាំងមកឈាមខ្លួនអ្នកដែលមានបញ្ហាទាស់ណាស្ត្រីកូនខ្ចីដែលមានបញ្ហាទាស់យើងមានឯកទេសទាស់តសាខ្ចីគ្រប់ប្រភេទទៀតប្រើឲ្យសាច់ចាំអាយុវែងក្មេងជីវវ័យមិនឈឺប្រើកុំឲ្យឈឺបដបនេះគឺតម្លៃ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូនស្ពីរ៉ូណាមកកំប៉ុងបងប្អូនទិញកាន់តែច្រើនថែមជូនកាន់តែច្រើនស្រាសុទ្ធបរាណមេងហេងវត្ថុធាតុដើមជាច្រើនរយមុខជាស្រាសុទ្ធបរាណរបស់ខ្មែរ
មានឫសឈើផ្លែឈើនិងទឹកខ្មុំធម្មជាតិសម្រាប់អ្នកដែលមានបញ្ហាទូទៅជាពិសេសស្លាមកឈាមខ្លួនទឹកនោមផ្អែមលើឈាមបេះដូងសួតថ្លើមលំពេងអ្នកមានបញ្ហាឈឺសន្លាក់យើងមានឯកទេសទៅលើអ្នកតសរសៃនិយាយទៅគឺជំងឺទូទៅគ្រប់ប្រភេទមិនឈឺក៏ប្រើការពារបាននេះយើងច្រកនៅក្នុងដបទឹកសុទ្ធ1លីត្រ90000តែមួយលីត្រតាមជួន1លីត្រនេះប្រភេទធម្មតានេះខ្នាត750មីលីលីត្រមួយដបនេះ100ដុល្លារប្រម៉ូសិនតែមួយថែម2បងប្អូនតែច្រើនថែមកាន់តែច្រើនជើងបងប្អូនសង្កលណាសម្រាប់ស្រាសុទ្ធបរានមេហេងប្រភេទធម្មតានេះសម្រាប់ដបកៅនេះគឺមានក្របពណ៌មាសហើយនឹងដបទឹកសុទ្ធនេះគឺសង្កលថាជាស្រាសុទ្ធបរានមេហេងប្រភេទធម្មតាស្រាសុទ្ធបរានមេហេងឯកទេសទៅលើបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទជើងបងប្អូនគាត់ចំណាំណាដបក្របពណ៌ខ្មៅនេះគឺឯកទេសទៅលើអ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទអញ្ចឹងបងប្អូនគាត់មានបញ្ហានេះបញ្ជាក់ឲ្យច្បាស់ជាមួយនឹងខាងបុគ្គលិកឬជាមួយខាងក្រុមហ៊ុននេះជាស្រាសុទ្ធបរានមេងហេសម្រាប់អ្នកមានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទម្ដងនេះ150ដុល្លារទិញម្ដងថែមជូន2ដបថែមជូនស្ពីរ៉ូណាប្រើជាមួយគ្នាបងប្អូនទិញកាន់តែច្រើននឹងមានការថែមជូនកាន់តែច្រើនដំណាក់ផ្លែឈើសម្រាប់អ្នកដែលគាត់ពិបាកបត់ជើងគាត់ចង់លាកាក់សំណត់ចេញពីក្រពះពោះវៀនអ្នកដែលចង់ស្រកខ្លាញ់ស្រកបាក់ពោះខ្លាញ់គ្រប់កន្លែងខ្លាញ់មិត្តសៃឈាមអ្នកដែលចង់ស្រកទម្ងន់គឺប្រើប្រភេទដំណាក់ផ្លែឈើនេះបានគឺធម្មជាតិសុទ្ធ 100% ដល់កញ្ចប់នេះមាន30គ្រាប់តម្លៃវា15ដុល្លារទិញពីកញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំកាហ្វេអាហារបពណ៌សុខភាពសម្រាប់អ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំធានាបានកាហ្វេនេះធម្មជាតិ 100% វត្ថុធាតុដើមពីប្រទេសអូស្ត្រាលីសម្រាប់អ្នកដែលគាត់ញ៉ាំកាហ្វេនៅខាងក្រៅធ្វើទុកបេះដូងញោមធុងហ្នឹងគឺញ៉ាំកាហ្វេនេះបានมันមានបញ្ហាថាគេងមិនលក់ញ៉ាំដើម្បីចំណងចំណូលចិត្តញ៉ាំដើម្បីសុខភាពល្អមកកញ្ចប់នេះគឺមាន30កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំតែបេះដូងសុខភាពសម្រាប់អ្នកដែលចូលចិត្តហូបតែជាប្រចាំតែអាហារបពណ៌បែបធម្មជាតិជួយដុតជាតិខ្លាញ់ជួយដល់ការបត់ជើងជួយសុខភាពទូទៅមកកញ្ចប់នេះមាន40កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំស្ពីរ៉ូដែលប្រភេទម្សៅនេះអ្នកមានបញ្ហាមុខនេះយកលាបមុខបាត់មុខបាត់ចងជួយឲ្យទឹកមុខរលោងភ្លឺថ្លាទាញបន្តស្បែកមុខឆុងមួយទឹកត្រជាក់ញ៉ាំក៏ជួយដល់ជំងឺទូទៅដែរមកកំប៉ុងនេះចំនួន100ក្រាមតម្លៃ11ដុល្លារទិញ2ថែមជូនមួយបងប្អូនទិញច្រើនថែមកាន់តែច្រើនពេលយើងសិនថាកៃបារីអាឡូវ៉ារ៉ាឬក៏ប្រទាលកន្ទុយកំពើញោហ្វ្រូវីជេតេបលពេញសដាយកាយហ្វ្រូវីជេតេបលនេះគឺបន្លែផ្លែឈើចម្រុះមុខចម្រុះពណ៌ទីស្អុយគ្រឿងអុយខ្លាញ់ត្រីបើក្រាស់នេះស្មៅឌីលសងខ្មៅលូទៀនឯកទេសភ្នែកផ្លែមកខុតទៀបប្រាំងខូឡាជែនទៅលើសម្រស់ស្បែកអញ្ចឹងផលិតផលទាំងអស់នេះគ្រប់មុខទាំងអស់ជាផលិតផលធម្មជាតិធ្វើចេញពីបន្លែផ្លែឈើឬឈើធម្មជាតិជួយឲ្យសុខភាពល្អសាច់ចង្កាមជាងវិញមិនងាយចាស់ជួយការពារទប់ស្កាត់ប្រយុទ្ធប្រឆាំងបានគឺមិនឈឺប្រើការពារបានគឺល្អមែនទែនសម្រាប់សុខភាពផលិតផលអស់ទាំងនេះគឺមាននៅក្នុងក្រុមហ៊ុន Mayhem Group និង PSI ខាងលោកគ្រូអសុទ្ធបរានស៊ូសេងហួរគ្រប់មុខទាំងអស់នេះគឺតម្លៃ25ដុល្លារបងប្អូនទិញពីកំប៉ុងថែមជូនមួយកំប៉ុងការទិញកាន់តែច្រើនថែមជូនកាន់តែច្រើនដូច្នេះត្រូវជ្រើសរើសយកផលិតផលធម្មជាតិយកមកហើយតំក៏ដូចជាព្យាបាលទៅលើសុខភាពរបស់បងប្អូនសូមជម្រាបសួរបងប្អូនប្រជាជនខ្មែរចិនទូទាំងផ្ទៃប្រទេសនិងទូទាំងពិភពលោកជាទីគោរពស្រឡាញ់ថ្ងៃនេះផងដែរសូមស្វាគមន៍មកកាន់កម្មវិធីសុខភាពនិងផលិតផលមេងហេង各位整个柬埔寨柬籍华人之居民您们大家好我们很热烈欢迎各位来进入健康之节目明星之产品
រាល់ការជួយអាហារបំពន់និងអសបុរាណពីខាងយើងខ្ញុំបងប្អូនមិនត្រឹមតែទទួលបានការថែទាំសុខភាពប្រចាំខែនោះទេគឺបងប្អូនថែមទាំងបានចូលរួមជួយដល់ប្រជាជនខ្មែរដែលមានលទ្ធភាពដើម្បីថែទាំសុខភាពផងដែរទីតាំងរបស់លោកគ្រូអសិទ្ធបរានស៊ូសេងហួរសម្រាប់ទីតាំងធំទីស្នាក់ការកណ្ដាលគឺនៅភ្នំពេញនៅម្ដងស្ទឹងមានជ័យថ្មីច្រកចូលគឺតលមុខវិជាស្ថានចិត្តពាណិជ្ជសាស្ត្រវិជាស្ថានចិត្តនៃសាសនឹងគឺនៅជាប់ផ្សារទៅនៅស្ទឹងមានជ័យអញ្ចឹងនៅផ្លូវចូលនោះគឺមានរូបលោកគ្រូអសិទ្ធបរានស៊ូសេងហួរក៏ដូចជាផ្លាកដែលយើងដាក់ថាលោកគ្រូអសិទ្ធបរានស៊ូសេងហួរអញ្ចឹងបងប្អូនដែលគាត់អត់ស្គាល់គាត់អាចមករកផ្សារទៅនៅស្ទឹងមានជ័យនិងមានឃើញសាលារៀនមួយជាប់ផ្សារហ្នឹងផ្លូវចូលនៅទល់មុខហ្នឹងគាត់ចូលពីផ្លូវធំមក70ម៉ែត្រក្រុមហ៊ុននៅឆ្វេងដៃណាជាប់លបងវត្តសម្រាប់លេខទូរស័ព្ទ0882551 095កា257 086កា257 097កា4641 095កា326 086កា326ចូលទៅក្នុងប្រព័ន្ធផ្សាយរបស់ YouTube និង V ពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត